mình mấy cho man chụp riệp chú nằm pi đầm nạ ca này ca bật bật mờ miên ca chi diêm bộ sai chỉ từ đấy nông ca phần dul thà tá bật mờ mũi bật bật được không sam phép chiến nạ ca rồi mình đẩy háo ta kỳ chập đòn thì tốt chun nam mà nét nốt nơi pi đại san phép này ca bật bật châu chin châu đo đầm nạ ca nè chia tu tới sam phép nông ca bật bật từ đấy kỳ tay tại phải chạy thà bày chay đầm nạ ca này ca bật mờ chỉ tu tới nắng tha về miên chay trên chỉ buôn đầm nạ ca thông thông đầm nạ ca tí mũi chay mua tha chia đầm nạ ca này ca kích nâng ca sầm lại chết bật bật mờ đầm nạ ca tí pi cứ chia đầm nạ ca trim điệp trăm bật bật mờ đầm nạ ca tí bay cứ chia đầm nạ ca chập đam bật bật mờ hai đầm nạ ca tí 4 cứ chia đầm nạ ca sầm lại bật mờ chẳng được không đầm nạ caទាំង 4 នេះច្បាប់មិនមែនបដនទីទោសក្នុងគ្រប់ដំណាក់កាលទាំងអស់ទេអាយដាមមុនហ៊ុនបានបញ្ជាក់ជូននៅក្នុងប្រធានបទមុននៅក្នុងធិបសច្ចានុម័នបានបញ្ជាក់ជូនហើយជាទូទៅការគិតពិចារណារបស់មនុស្សទោះបីជាការគិតនោះជាការគិតក្នុងន័យដើម្បីប្រព្រឹត្តបទល្មើសមានគំនិតទុច្ចរិតក៏ពិតមែនបានគិតអំពីស្ថានភាពថាត្រូវប្រព្រឹត្តបទល្មើសក៏ពិតមែនប៉ុន្តែច្បាប់មិនទាន់ផ្ដន់ទោសចំពោះស្ថានភាពនៃការគិតនោះទេអញ្ចឹងមានន័យថាម៉េចលុះត្រាតែជាទូទៅបទល្មើសហ្នឹងស្ដែងចេញជារូបរាងមកខាងក្រៅបង្កឲ្យមានចេតនកម្មអាហ្នឹងបានច្បាប់ចែងផ្ដន់ទោសតើដំណាក់កាលត្រឹមប៉ុណ្ណាដែលច្បាប់ចែងផ្ដន់ទោសអំពីស្ថានភាពនៅក្នុងដំណាក់កាលទាំង4ដូចបានជម្រាបជូនមិញជាទូទៅក្នុងដំណាក់កាលទី1ការគិតនិងការសម្រេចចិត្តប្រព្រឹត្តបទល្មើសដើម្បីងាយយល់ខ្ញុំសូមលើកឧទាហរណ៍ថាបុគ្គលម្នាក់នៅក្នុងចំនួនពាក្យសម្ដីនៅពេលរំធុងបាសចោះឧទាហរណ៍អញ្ចឹងគាត់ចំនួនពាក្យសម្ដីជាមួយកគាត់ឆ្លោះគ្នាជាមួយនឹងខក្នុងនោះកគាត់មានគ្នារបស់គាត់ឧទាហរណ៍ថាគ្នាគាត់3 4នាក់បាទគាត់ឧទាហរណ៍ថាគាត់វាយជននឹងអីចឹងទៅឬមួយក៏ធ្វើឲ្យសាមភាពមួយថាបដិញជននឹងចេញពីកន្លែងរំចោះបាទអញ្ចឹងខហ្នឹងដោយថាខ្លួនឯងម្នាក់ឯងគាត់មិនអាចឈ្នះគេបានគាត់ក៏ត្រឡប់មកផ្ទះវិញឧទាហរណ៍នៅពេលដែលគាត់ត្រឡប់មកផ្ទះវិញគាត់ចាប់ផ្ដើមគិតតើគាត់ត្រូវធ្វើម៉េចអញ្ចឹងការគិតរបស់គាត់ហ្នឹងគឺគិតក្នុងន័យម៉េចថាគឺគិតដើម្បីសងសឹកជាមួយនឹងអ្នកដែលរុញគាត់ចេញអ្នកដែលវាយគាត់នៅពេលរំធុងបាសហ្នឹងតើគាត់គិតរបៀបម៉េចអញ្ចឹងគាត់អាចគិតថាគាត់ដំបូងគិតថាតើគាត់គួរតែសងសឹកឬមិនសងសឹកអានេះហើយគេហៅថាជាការគិតក្នុងការប្រព្រឹត្តបទល្មើសបន្ទាប់ទៀតគឺគាត់សម្រេចចិត្តដំបូងគាត់គិតថាប្រព្រឹត្តបទល្មើសសងសឹកឬមិនសងសឹកឥឡូវគាត់បានសម្រេចចិត្តថាត្រូវតែសងសឹកវាសងសឹកអ្នកដែលវាយគាត់អញ្ចឹងក្នុងដំណាក់កាលហ្នឹងគឺគាត់មានការសម្រេចចិត្តប្រព្រឹត្តបទល្មើសនៅក្នុងសារភាពនៃដំណាក់កាលយ៉ាងដូចនេះច្បាប់មិនទាន់ចែងផ្ដន់ទោសចំពោះអ្នកដែលត្រឹមតែគិតនិងសម្រេចចិត្តប្រព្រឹត្តបទល្មើសប៉ុណ្ណេះទេបាទគេថាមូលហេតុអីដោយសារតែទី1បទល្មើសនេះពុំទាន់មានរូបរាងច្បាស់លាស់ចេញមកខាងក្រៅទី2សង្គមមិនទាន់បានទទួលរងនូវចេតនកម្មម្យ៉ាងទៀតបើយើងគិតជានីតិវិធីតើការគិតនិងសម្រេចចិត្តប្រព្រឹត្តបទល្មើសនេះតើត្រូវបង្ហាញតាមនីតិវិធីនៅផុសតាងថាគាត់មានចេតនាប្រព្រឹត្តបទល្មើសយ៉ាងម៉េចនៅពេលដែលគាត់គ្មានការសម្ដែងចេញជារូបរាងជាសម្ភារៈដើម្បីកំណត់អំពីចេតនាទុច្ចរិតរបស់គាត់អញ្ចឹងចាប់ច្បាប់អត់ចែងផ្ដន់ទោសក្នុងសារភាពនេះទេដំណាក់កាលទី2គឺគាត់ត្រៀមរៀបចំប្រព្រឹត្តបទល្មើសដើម្បីអាចឈ្នះគេបានគ្នាគេមានច្រើនគេមានធំគេអាចអីចឹងទៅអញ្ចឹងគាត់អាចរៀបចំត្រៀមលក្ខណៈមួយចំនួនឧទាហរណ៍គាត់ទៅរកទិញកបិតផ្កាក់អីចឹងទៅហើយគាត់អង្គុយសម្លៀងកបិតហ្នឹងឲ្យស្រួលបួលគាត់ពិនិត្យស្ថានភាពនៃការចេញចូលរបស់ជនហ្នឹងថាជនហ្នឹងយប់ឡើងចូលផ្ទះម៉ោងប្រមាណគាត់ដើរលេងនៅកន្លែងណាខ្លះគាត់ចេញចូលតាមផ្លូវណាជាដើមឡាអញ្ចឹងឧទាហរណ៍សារភាពអញ្ចឹងគឺបានន័យថាជាការត្រៀមរៀបចំប្រព្រឹត្តបទល្មើសគាត់ត្រៀមគាត់ទិញកបិតដើម្បីប្រព្រឹត្តអំពើហិង្សាទៅលើជនហ្នឹងវិញគាត់ទិញកបិតគាត់សលៀងកបិតដើម្បីឲ្យការសម្រេចឲ្យការប្រព្រឹត្តបទល្មើសហ្នឹងអាចមានប្រសិទ្ធភាពគាត់ត្រៀមលក្ខណៈដើម្បីស្គាល់យល់ដឹងអំពីស្ថានភាពភូមិសាស្ត្រអំពីជីវភាពប្រចាំថ្ងៃអំពីការដែលគាត់ទៅណាទៅនៃកាលភាពរបស់គាត់ឲ្យបានច្បាស់លាស់ដើម្បីគាត់អាចប្រព្រឹត្តបទល្មើសហ្នឹងទៅតាមការគ្រោងទុករបស់គាត់អញ្ចឹងគាត់ត្រៀមរៀបចំបើសិនជាដំណាក់កាលត្រឹមតែគាត់ទិញកបិតយកមកអង្គុយសលៀងនៅផ្ទះហើយស៊ើបដឹងអំពីដំណើរការទៅមករវាងបុគ្គលនឹងថាទៅណាខ្លះដើរលេងជាមួយអាណាទៅកម្មវិធីខ្លះអញ្ចឹងច្បាប់ក៏គេចាត់ទុកថាកន្លែងនេះមិនទាន់បង្កើតបានជាបទល្មើសដែលត្រូវផ្ដន់ទោសទេដំណាក់កាលត្រៀមដោយសារមូលហេតុអីដោយសារតែបុគ្គលនោះមិនទាន់បានទទួលរងនៅចេតនកម្មសង្គមមិនបានទទួលរងចេតនកម្មម្យ៉ាងទៀតក្នុងស្ថានភាពប្រភេទនេះរូបរាងចេញមកខាងក្រៅក៏មិនទាន់ច្បាស់ការសម្រេចចិត្តអ្វីតែមានប៉ុន្តែជននោះក៏អាចសម្រេចចិត្តផ្លាស់ប្ដូរនៅការប្រព្រឹត្តបទល្មើសរបស់ខ្លួនដែរគាត់អាចសលៀងកបិតហើយគាត់មិនយកកបិតនឹងទៅប្រព្រឹត្តបទល្មើសគាត់យកកបិតទៅកាប់ដើមឈើអីជាដើមឡា
bà rừng môi vô bắt từ bầm ra ca nghi nơi sai chấm ca bà quát chỉ đạt chị ai đâm và sân chỉ quạt mình tranh chia sầm đây cùng riêng cùng hai pháo hay năng sạc một phiền lít bà bờ sân chỉ quạt mình tranh chia sầm đây cùng riêng cùng hai cái hai thai cùng riêng cùng hai nằm bay bọt ổ cất lừa chuyên nam mà nè không cả này đi bà dùng tam krom phùng toán cứ vì miền bọt mưa mũi ra trở lại cứ bọt mưa cùng riêng nè là tây nằm bay bọt mưa bọt ổ cất hai bờ quạt cùng riêng kia hai đôi cùng nót lẹ khăn phải chia kia dọc xây môi qua tiết nâng cứ bọt mưa rất để thôn tiền những krom phùng toán những màn tranh khúc chung rồi bàn tay trong tay cam phép quạt phơi đợi ai để nghiêm giang được thế này cứ cho bắp bằng toàn chặt tục thay chỉ bọt mưa tì lướt lênแต่san phép môi cột cứ miền này tha ca tiêm lẹ khả nỗ ai bằng cái ban chỉ bọt mưa đợi ai u cho họ quạt mình từ tinh của bất quạt từ tinh của phượng làm bay tiêm anh gì chân ca tinh của phượng vì bà cái ban chỉ bọt mưa tẹt thông chỉ môi nâng ca chui đồ vụt rồi môi của ca pra vụt kho cho bạp chân cứ chỉ bọt mưa mũi đai trở lại lướt lên thì cả này pe khá cho bắp chay toàn tiền tốtของปีsan phép nông tèm đón tha ca tiêm ban năng ao để đánh trên ruộng riêng chỉ xong phải đẹp một hàng câyแต่มันtích cái ai cũng nát bán cứ cái chặt tục thì bọt mưa tèm đònสำหรับบอลมือทุนเขาอุตหะโดยเฉพาะบอลมือให้ถ้าบอลอุปเขตนี่คือสำได้ประเภทการเตรียมเรียบจำกับนัดมวยดำใบcáiให้ถ้าเพื่อเพื่อเพียบแบบกรรมนามวยประเภทเพื่อซาดำใบเพื่อไอ้ป้าปอนเราสถาบันระบรอดนามวยอุตหะกอดเตรียมแหลกหน้าดำใบติงขอบใบดับของตู้กับไหลสถาบันรอดนามวยอุตหะจังเพื่อนั่งให้ถ้าเชื่อมเพื่ออุปเขตขนมกรอมเยอะคือมีนใจในขนมมีตราบุญรอยหาสมุยหิมส้มอันยัดอันจูนดำใบงีสรุ่งกาเบาสลายจุนมีตราบุญในหามุ้ยใจทางอุปคิดคือจิกาประพฤติอำเภอหังสามมุ้ยหรือจานขนมโก้ของน้องบังกอยมีนครูธนะดอสถาบันในบริจีนาจากการมิจีหรือน้องมามีนกาปาปอดอโบรณะพิบในแดนใดจิตจังบอดอุปคิดใจตอนนี้โตดะปอนนี่คือทุนนะคือดับปรามชนะเตอร์30 ชนะบ่ขนมอำเภออุปคิดนั่นไงกี่มีนใจบอดหรือมือมุ้ยเจ็ดในไอ้จมวยนั่งอำเภออุปคิดนั่งคือกิจใจอย่างปีบอลมืออุตหะการร่วมกับนักบอลการร่วมนักบอลนี่บางในจะเชียร์กรรมเพียบมุ้ยแต่ขวัญแต่จีการเรียบจอมกับโรงที่มันจะไม่ท่านั่งเอาวิจัยจีรุกเรียงการอาจารย์รุกเรียงวิจัยจีบอลมืออุปเหตุอุตหะทากอดโยกขอบใบบานหายกอดตะดักไอ้ยังไงยังสามเพียบนั่งเกิดบานดิคือบานในท่าเกทามันจำใบเอาบอลมือนั่งวิการจังจีรุกเรียงที่ตรมดำหนักการเตรียมเรียบจอมแต่ได้ร่างกรามลูกเพียบซ้อมไปแดกมวยหรือชายโน่แต่กี่ไอ้กับน็อตของปีตื้อได้ในการประกวดบ้านกี่ใจตอนติดตัวบ้านสำหรับบอลมือทุนงอประเภทนี้จังมีตราบุญรอยหาใบในกรมปรุงต้อนบ้านใจอย่างปีการร่วมกับนักบอลกี่ใจทำไมอำเภอร่วมกับนักบอลคือจีกลุ่มโรงได้บังการล้างโดยมนุษย์ชาเนะดำใบประพฤติอุปคิดการบางกลุ่มโรงนี้ตระบานสำได้เจงจีรูเรียงฉบับล้อโดยอำเภอเจสได้มุ้ยหรือชาจังอัดจำใบท่าเนี่ยนั่งเถยโยขอใบนั่งที่แต่ดักเอาตู้สถาบันนามุ้ยที่กรอนแต่สกรรมพิบตรมแต่กอดเรียบจอมกลุ่มโรงหอยกากลุ่มโรงบางวันนั่งอาจแสดงจริงจีรูเพียมเจแสดงอุตหะไปชี้จริงพอกลุ่มเพลิงเรียบจอมจีกลุ่มลังฉบับล้อจังของกะในนี้เกี่ยวกับตกทางมีนบอลมือรู้จะหอยแต่บอลมือนี้เกี่ยวกับมูท่าจีบอลมือรวมกับนักบอลหอยเด็กน้องนี้ฉบับใจตอนนี้โตเด็กน้องดำหนักการนุ๊กเต็มมาต่อจังเลือกเล่นแต่กะในมีนใจน้องฉบับอย่างฉบับล้ออมปีสกรรมเพียบเตรียมน้ำมวยแต่เตยทัวการตอนนี้โตดำใบถึงนี้นึกไปเจ้าซาเทน่าเราทอมมวยนุ๊กในขนมกะในนี้ตำหนักการเตรียมดิบจำระเบิดบอลมือเกี่ยตอนจัดตุกจีบอลมือปรุงตอนทีนี่ยัยจีรวมเกี่ยมันตอนฉบับปรุงตอนมันตอนโจอันราคุ้มดำใบทัวการตอนนี้โตโดยให้พ่อเข้มจีบจูนยังบ่าอุทธรณ์กะในมันเตรียมแหลกหนักก่อนแต่เตยเสียงกับบัดนั่นคือตอนมีนโตทีบ่าปันท้ายในปีเด็กกอดจับประดานเฟื่อสกรรมเพียบกอดดังเอาหอยกอดเรียบจำเฟื่อสกรรมเพียบกอดโยกกับบัดบอกกอดในสมเรียงรู้กอดโยกเตยหอยกอดจำสเตะปูนสเตะนำไปเฟื่อการวีปะหาtừ lứaบกุลเลยกอดจังสองสักการได้กอดตือโยกกับบัดหอยรองจำเฟื่อการวีปะหาในขนมสามเพียบนี้คือจับประดานกี่กึศพิจารณาโจกาเชียนโจดอนหนักการมวยจิตได้เกี่ยวกับมูทาจีดำหนักการในการจับประดานประพฤติบอลมือมีในท่าในปีได้จุนรงครัวกอดจีมาโตมาดอกระไรนั้นกอดดอกกับบัดกับปะหาแต่เรื่องเนี่ยนุ่งเต็มมาดอยังสถานเพียบเนี่ยเพราะฉะนั้นบกอดกับจุนนุ่งมันได้จุนนุ่งสลับกีฬาบอล